ប្រជុំអាស៊ាននៅថ្ងៃទី26ដល់28តុលានេះនឹងក្លាយជាវេទិកាបង្កើតប្រវត្តិសាស្ត្រថ្មីរវាងខ្មែរហើយនិងសៀមដោយមានការចុះហត្ថលេខាសន្តិភាពព្រោះមានវត្តមានរបស់លោកដូណាល់ត្រាំប្រធានាធិបតីរបស់សហរដ្ឋអាមេរិកប្រធានាធិបតីលោកដូណាល់ត្រាំនឹងចុះហត្ថលេខាសន្តិភាពកម្ពុជាថៃនៅក្នុងកិច្ចប្រជុំអាស៊ានជាមួយនឹងការវិភាគនយោបាយសេដ្ឋកិច្ចនិងអនាគតទំនាក់ទំនងរវាងភាគីកម្ពុជាហើយនិងប្រទេសសៀមដោយប្រធានាធិបតីលោកដូណាល់ត្រាំបានចុះហត្ថលេខាសន្តិភាពរវាងកម្ពុជាថៃក្នុងកិច្ចប្រជុំអាស៊ានខាងមុខនេះបងប្អូនទាំងអស់គ្នាការបើកទ្វារថ្មីសម្រាប់សន្តិភាពនិងសេរីភាពនៅក្នុងអាស៊ីអាគ្នេយ៍របស់យើងនៅចុងខែតុលាឆ្នាំ2025ប្រទេសទាំងអស់នៅក្នុងអាស៊ីអាគ្នេយ៍របស់យើងនេះនឹងមានការបង្រួបបង្រួមចូលទៅកាន់កិច្ចប្រជុំអាស៊ានដែលនឹងរៀបចំនៅក្នុងទីក្រុងកូឡាឡាំពួរប្រទេសម៉ាឡេស៊ីប៉ុន្តែការផ្លាស់ប្ដូរដ៏ធំដែលទាក់ទាញភ្នែកពិភពលោកនោះគឺការប្រកាសផ្លូវការរបស់ប្រធានាធិបតីលោកដូណាល់ត្រាំដែលនឹងចូលរួមសម្ដែងសន្ទរកថានិងចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពរវាងកម្ពុជាជាមួយនឹងថៃដែលគេរំពឹងទុកថានឹងមានឈ្មោះ Kuala Lumpur Peace Accord 2025 នេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលយើងអាចផ្លាស់ប្ដូរផែនការនយោបាយនៅអាស៊ីអាគ្នេយ៍យ៉ាងជ្រាលជ្រៅមូលហេតុដែលមានមានការប្រជុំព្រមព្រៀងសន្តិភាពនេះដោយសារតែកម្ពុជានិងថៃមានប្រវត្តិសាស្ត្រវិវាទព្រំដែនគ្នាជាយូរឆ្នាំចាប់ពីតំបន់ជាប្រាសាទព្រះវិហារទៅដល់តំបន់តាមខ្សែភ្នំដងរែកនិងតំបន់ជាប់ព្រំដែនផ្សេងៗដែលស្ថិតនៅក្នុងប្រទេសកម្ពុជាជាមួយនឹងប្រទេសថៃការប៉ះទង្គិចតូចបានកាត់ឡើងជារឿយៗនៅក្នុងរយៈពេលជាច្រើនឆ្នាំចុងក្រោយបណ្ដាលឲ្យមានការបាត់បង់ជីវិតយោធាហើយនិងប្រជាជនស្លូតត្រង់ទាំងពីរប្រទេសក្រោយពីមានសម្ពាធអន្តរជាតិនិងការចូលរួមរបស់អាស៊ានសហរដ្ឋអាមេរិកនិងអង្គការសហប្រជាជាតិតំណាងប្រទេសទាំងពីរបានសម្រេចចិត្តនាំគ្នាចូលតុអង្គុយចរចាដើម្បីបញ្ចប់ជម្លោះនេះជាផ្លូវការកិច្ចព្រមព្រៀងនេះនឹងត្រូវបានរំពឹងទុកថានឹងរួមបញ្ចូលនៅចំណុចសំខាន់ៗដូចជាការដកកងទ័ពចេញពីតំបន់ព្រំដែនជម្លោះដើម្បីបញ្ចប់សកម្មភាពប្រយុទ្ធជាបណ្ដោះអាសន្នការបង្កើតក្រុមសង្កេតការណ៍អាស៊ាន Asian Observation Mission ដើម្បីត្រួតពិនិត្យភាពសុខសាន្តនៅលើព្រំដែនកម្ពុជាជាមួយនឹងថៃការសហការអភិវឌ្ឍសេដ្ឋកិច្ចតំបន់ព្រំដែនដោយបង្កើតទីផ្សាររួមនិងតំបន់ពាណិជ្ជកម្មសន្តិភាពការបដិញ្ញាផ្សះផ្សាតាមផ្លូវវប្បធម៌ហើយនិងប្រវត្តិសាស្ត្រដើម្បីបង្កើនភាពច្របូកច្របល់របស់ប្រជាជនទាំងពីរការផ្ដល់អាទិភាពដល់សន្តិភាពជាងសងសឹកដើម្បីរក្សាសន្តិភាពអន្តរជាតិហើយនិងជាតិនៅក្នុងតំបន់លោកដូណាល់ត្រាំត្រូវបានគេរំពឹងទុកថានឹងប្រើឱកាសនេះដើម្បីបង្ហាញពីសមត្ថភាពនយោបាយបរទេសរបស់ខ្លួននិងស្ដារទៅវិញនូវភាពជាអ្នកដឹកនាំសន្តិភាពពិភពលោកការចូលរួមរបស់លោកដូណាល់ត្រាំនៅក្នុងកិច្ចប្រជុំអាស៊ានអាចមានន័យថាសហរដ្ឋអាមេរិកចង់ស្ដារភាពជាដៃគូសំខាន់ជាថ្មីម្ដងទៀតនៅអាស៊ីអាគ្នេយ៍ដែលជាតំបន់ប្រទេសចិនកំពុងតែមានឥទ្ធិពលខ្លាំងនៅលើតំបន់អាស៊ីអាគ្នេយ៍របស់យើងដូច្នេះហើយសហរដ្ឋអាមេរិកដូចជាលោកដូណាល់ត្រាំដែលជាប្រធានាធិបតីនេះមិនអាចបិទភ្នែកបើកភ្នែកមើលទេបងប្អូនអរគ្នាមិនអាចឲ្យប្រទេសចិនមកគ្រប់គ្រងអាស៊ីអាគ្នេយ៍ឬក៏ពិភពលោកបានឡើយអញ្ចឹងអាមេរិកតែងតែតាំងខ្លួនជាមហាអំណាចតែងតែតាំងខ្លួនជាបងធំអាមេរិកតែងតែតាំងខ្លួនថាជាអាណាព្យាបាលលើពិភពលោកដូច្នេះហើយលោកដូណាល់ត្រាំមិនអាចអង្គុយលេងសើចបានទេអញ្ចឹងព្យាយាមចរចាតុសន្តិភាពរវាងប្រទេសនីមួយៗនៅលើពិភពលោកប្រសិនបើកិច្ចសន្យានេះទទួលបានជោគជ័យនោះវាអាចនឹងក្លាយជាការងារផ្នែកសន្តិភាពដ៏ធំបំផុតរបស់ពិភពលោកដែលលោកដូណាល់ត្រាំជាអ្នកសម្របសម្រួលហើយលោកដូណាល់ត្រាំអាចយកទៅបង្ហាញជាអត្ថប្រយោជន៍នយោបាយសម្រាប់សហរដ្ឋអាមេរិកនៅថ្ងៃខាងមុខទោះជាយ៉ាងណាអាស៊ានហើយនិងសហរដ្ឋអាមេរិកត្រៀមប្រើក្រុមសង្កេតសន្តិភាពដើម្បីធានាថាកិច្ចព្រមព្រៀងនេះទទួលបានការអនុវត្តជាក់ស្ដែងប្រសិនបើ Kuala Lumpur Peace Accord ត្រូវបានចុះហត្ថលេខាពិតប្រាកដវានឹងក្លាយជាដំណើរការដ៏ថ្មីមួយសម្រាប់តំបន់អាស៊ីអាគ្នេយ៍ទៅកាន់សម័យសន្តិភាពនិងសេរីភាពយ៉ាងពិតប្រាកដវានឹងបង្ហាញថាកម្ពុជានិងថៃអាចបញ្ចប់ជម្លោះដែលបន្តមកជាច្រើនទសវត្សរ៍ហើយបើកទ្វារទៅកាន់សម័យសហការផ្នែកសេដ្ឋកិច្ចវប្បធម៌និងមនុស្សជាតិកិច្ចប្រជុំអាស៊ាននៅថ្ងៃទី26ដល់28តុលាឆ្នាំ2025នៅខាងមុខនេះនឹងក្លាយជាទំព័រថ្មីនៅក្នុងប្រវត្តិសាស្ត្ររបស់អាស៊ីអាគ្នេយ៍យើងសន្តិភាពរវាងកម្ពុជានិងថៃមិនត្រឹមតែជាសេចក្តីសន្យារវាងប្រទេសថៃហើយនិងប្រទេសខ្មែរនោះទេប៉ុន្តែជាសញ្ញានៃការលើកទឹកចិត្តដល់ប្រទេសដទៃទៀតនៅក្នុងតំបន់ឲ្យជឿជាក់លើកម្លាំងសន្តិភាពជំនួសការប្រើអាវុធមកដោះស្រាយវិវាទគ្នាប្រសិនបើកិច្ចព្រមព្រៀងនេះទទួលបានជោគជ័យពិភពលោកនឹងចាប់អារម្មណ៍ថាអាស៊ីអាគ្នេយ៍នឹងសម្រេចភាពជោគជ័យសន្តិភាពដោយខ្លួនឯងហើយវានឹងក្លាយជាបទគន្លងដ៏សំខាន់មួយរបស់មនុស្សជាតិទាំងមូលយ៉ាងណាមិញប្រសិនបើសៀមហើយនិងខ្មែរ
យល់ព្រមសន្តិភាពជាមួយគ្នាក៏ដោយក៏ខ្ញុំគិតថាថៃមិនអាចស្ថិតនៅក្នុងខ្សែភ្នែករបស់ប្រជាជនខ្មែរបន្តទៅទៀតទេហើយតំណែងថៃក៏ខ្ញុំជឿថាប្រជាជនខ្មែរនឹងលេងគ្រប់គ្រងបន្តទៅទៀតដែរសៀមនៅតែជាចរប្រវត្តិសាស្ត្រតកូនតចៅតពូជតចំនួននៅក្នុងខ្សែភ្នែករបស់ខ្មែរនៅក្នុងដួងចិត្តនៅក្នុងខួរក្បាលរបស់ប្រជាជនខ្មែរយើងមុននឹងទទួលបានសន្តិភាពសៀមវាលេងល្បិចថោកទាបមកលើខ្មែរយើងដោយបងប្អូនបានដឹងអញ្ចឹងឯងហើយអាចនឹងមានការរើសអើងជាតិសាសន៍ពីសំណាក់ប្រជាជនសៀមមកលើប្រជាជនកម្ពុជាយើង